សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទ EK Gaming ម្ដងទៀតហើយអញ្ចឹងនឹងខ្ញុំមកបង្រៀនអ្នកគ្នាពីរបៀបដំឡើង Fabric Pop និង Optifine អញ្ចឹងបើសិនអ្នកគ្នាចង់ដឹងពីរបៀបដំឡើង Fabric Optifine មិនអញ្ចឹងអ្នកកុំភ្លេចមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់ផងហើយកុំភ្លេចជួយចុច Like Subscribe បើសញ្ញាកណ្ដឹងវីដេអូនេះម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តទៀតដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីៗទៀតអញ្ចឹងអ្នកគ្នាចូលទៅទស្សនាពីរបៀបដំឡើង Fabric Optifine ទាំងអស់គ្នាអូខេបន្ទាប់មកអ្នកគ្នាចូលមកកាន់ Voucher Launcher អ្នកគ្នាដែលអត់ទាន់បង្កើត account អ្នកគ្នាចុចតាមខ្ញុំនឹងមកអូខេអ្នកចុចតាមសញ្ញាព្រួយខ្ញុំនឹងមកវាតបអ្នកគ្នាចុចឲ្យខាងក្រោមបន្ទាប់មកអ្នកគ្នាដាក់ឈ្មោះសិនមកអញ្ចឹងយើងដាក់ឈ្មោះអីដាក់ទៅសំខាន់ឲ្យតែយើងអាចចូលទៅ login ក្នុង server បានអានេះ account correct ទេទាំងអស់គ្នាអញ្ចឹងបន្ទាប់មកអ្នកដាក់ឈ្មោះអ្នកចុចលើអាក្រោមហ្នឹងមកហើយអ្នកចុចសញ្ញាបូកអ្នកមើលតាមសញ្ញាព្រួយខ្ញុំហ្នឹងទៅបើសិនជាអ្នកអត់យល់ហើយអ្នកចុចទី3ហ្នឹងអូខេបន្ទាប់មកអ្នកគ្នាពេលចេញចឹងអ្នកចុចលើហ្នឹងមកហើយអ្នករើស version ណាដែលអ្នកទាំងអស់គ្នាចង់លេងអញ្ចឹងខ្ញុំយក version 1.21.11 អូខេអញ្ចឹងអ្នកចុចខាងក្រោមហ្នឹងមកអ្នកនឹងបាន Fabric មួយហើយអូខេបន្ទាប់មកអ្នកចុចចេញវិញមកអ្នកចុចលើអាហ្នឹងដដែលហើយអ្នកចុចរើស Fabric មកបន្ទាប់មកអ្នកចុចអ្នកចុច play លេងទៅបន្ទាប់មកវានឹងដំឡើងហើយវានឹងដំឡើង Fabric អ្នកគ្នាហើយកន្លែងហ្នឹងអ្នកគ្នាត្រូវចាំវារៀងយូរបន្តិចដោយសារយើងត្រូវប្រើអ៊ីនធឺណិតដើម្បីដំឡើង Fabric ហ្នឹងអូខេអញ្ចឹងគឺលឿនទេអូខេអញ្ចឹង Fabric គឺមានតែប៉ុណ្្នឹងឯងអូខេអញ្ចឹងយើងពេលអ្នកគ្នា down បានហើយអ្នកគ្នាអាចចូលលេងបានហើយអញ្ចឹងយើងចូលទៅរបៀបដំឡើង Fog ម្ដងរបៀបដំឡើង Fog គឺវាអត់មានអីពិបាកទេអ្នកគ្នាចុចកន្លែងដដែលមកអូខេចុចតាមខ្ញុំនឹងមកបន្ទាប់មកដល់កន្លែងហ្នឹងអ្នកគ្នាចុចខាងតាមសញ្ញាព្រួយខ្ញុំនឹងមកអូខេហើយអ្នកគ្នាចាំវាបន្តិចទៅអញ្ចឹងវានឹងរើស version ឲ្យអ្នកទាំងអស់គ្នា down ហើយអញ្ចឹងអ្នកគ្នាឆ្លាញ់ version មួយណាអ្នកគ្នា down មួយហ្នឹងមកអូខេអញ្ចឹងខ្ញុំរើស version មួយសិនអូខេអញ្ចឹងខ្ញុំយក version 1.21អូខេខ្ញុំយក version 1.21ហើយខ្ញុំអ្នកគ្នារើសខាងលើគេមកអូខេបន្ទាប់មកវា down ហើយអ្នកគ្នាអញ្ចឹងវាដំឡើង fog ហើយអូខេពេលដែលវាដំឡើងពេញវានឹងចូលទៅកន្លែងមួយទៀតពេលដែលវាដំឡើងពេញហើយវានឹងលោតទាំងពណ៌ខ្មៅបែបនេះអូខេអញ្ចឹងអ្នកនេះចាំវារៀងយូរដែរកន្លែង fog ហ្នឹងអូខេវានឹងដំឡើងឲ្យអ្នកទាំងអស់គ្នាហើយបន្ទាប់មកវានឹងចេញផ្ទាំងពណ៌សមួយប៉ុន្តែខ្ញុំកន្លែងហ្នឹងគឺខ្ញុំបិទ record ដោយសារតែកន្លែងហ្នឹងខ្ញុំដាច់អ៊ីនធឺណិតអូខេចឹងយើងចូលទៅកាន់របៀបដំឡើង Optifine ម្ដង Optifine គឺវាដូចគ្នាទេនេះចុចខាងក្រោមហើយនេះចុចបូកមកបន្ទាប់មកនេះចុចកន្លែង Create Optifine នៅខាងលើជួរទី2អញ្ចឹងនេះចុចកន្លែងហ្នឹងមកបន្ទាប់មកវានឹងទៅរក Optifine ហើយអូខេអញ្ចឹងវាមាន version ច្រើនឲ្យយើងជ្រើសរើសអញ្ចឹងខ្ញុំរើស version 1.21.11ដូចគ្នាជាមួយនឹង Fabric បន្ទាប់មកវានឹងដំឡើងហើយអ្នកនរគ្នាបន្ទាប់ពីវាដំឡើងពេញគឺវាចេញផ្ទាំងពណ៌សមួយដូចគ្នាដូចទៅនឹងFog ដែរអញ្ចឹងបន្ទាប់មកអ្នកគ្នាចាំវាឲ្យយូរទៅវាដំឡើងបានហើយអញ្ចឹងវីដេអូខ្ញុំចុងក្រោយក៏មានតែប៉ុណ្្នឹងឯងទាំងអស់គ្នាអរគុណអ្នកគ្នាខ្លាំងមែនតើដែលបានមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងអ្នកកុំភ្លេចជួយចុច Like Subscribe បើកសញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តទៀតហើយនឹងឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីៗបន្តទៀតអញ្ចឹងអ្នកគ្នាវីដេអូខ្ញុំក៏បានមកដល់ទីបញ្ចប់ដែរជម្រាបលាអ្នកទាំងអស់គ្នាបាយបាយ